លោកលឹមគិនហៅរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងជាប្រធានគណៈកម្មាធិការជាតិទន្លេមេគង្គបានប្រាប់បញ្ជាក់បារាំងអន្តរជាតិនៅព្រឹកថ្ងៃសុក្រនេះថាកម្ពុជាបានសម្រួចហើយឲ្យប្រទេសឡាវផ្អាកការសាងសង់ទំនប់វារីអគ្គិសនីដុនសាហុងដែលស្ថិតនៅលើទួលទន្លេមេនៃទន្លេមេគង្គជាបណ្ដោះអាសន្នដើម្បីរងចាំការសិក្សាឲ្យបានលម្អិតលោកលឹមគិនហៅបានបញ្ជាក់ថាកន្លងមកមិនមែនមានតែកម្ពុជាទេតែមានទាំងថៃនិងវៀតណាមដែរដែលធ្
ដែលសង្គមស៊ីវិលនិងរដ្ឋាភិបាលបានរកឃើញរួមគ្នាដាក់ជូនក្នុងកិច្ចប្រជុំកំពូលនៅឯប្រទេសវៀតណាមនាសប្តាហ៍ក្រោយនេះផងដែរការបញ្ជាក់ជំហរបែបនេះបានធ្វើឡើងខណៈដែលគណៈប្រតិភូកម្ពុជាកំពុងតែត្រៀមខ្លួនទៅចូលរួមក្នុងកិច្ចប្រជុំកំពូលលើកទី2នៃគណៈកម្មការទន្លេមេគង្គក្នុងប្រទេសវៀតណាមចាប់ពីថ្ងៃទី4ដល់ថ្ងៃទី5មេសានេះយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសគណៈប្រតិភូកម្ពុជា
ដើម្បីប្រឆាំងនឹងការសាងសង់ទំនប់នេះដែរការពីពេលថ្មីៗនេះសង្គមស៊ីវិលនិងដៃគូពាក់ព័ន្ធរួមជាមួយនឹងតំណាងរដ្ឋាភិបាលផងបានបើកសិក្ខាសាលាថ្នាក់ជាតិមួយដើម្បីបង្ហាញពីក្តីកង្វល់របស់សហគមន៍ប្រជាជនដែលនៅតាមដងទន្លេមេគង្គនៅពេលនេះដែរសង្គមស៊ីវិលទាំងនោះក៏កំពុងតែធ្វើសកម្មភាពនៅក្នុងខេត្តកំពង់ចាមខេត្តស្ទឹងត្រែងនិងក្រចេះដើម្បីទាមទារឲ្យឡើងអាកាសសាងសង់ទំនប់នេះ ទំនប់វិរៈកេសនីដនសហុងដែលមានធម្មពលពី260មេហ្គាវ៉ាត់គឺជាទំនប់មួយក្នុងចំណោមទំនប់វិរៈកេសនីទាំង12ដែលគ្រោងសាងសង់នៅលើទួលទន្លេមេនៃទន្លេមេគង្គក្រោមក្នុងតំបន់ស៊ីផាន់ដនរបស់ប្រទេសឡាវបច្ចុប្បន្នទំនប់នេះកំពុងត្រូវបានផ្ដើមសិក្សានិងដាក់សំណើសម្រាប់ការសាងសង់បន្ទាប់ពីទំនប់វិរៈកេសនីសាយ៉ាបូរីទំនប់នេះមានទីតាំងនៅចម្ងាយប្រមាណជា2គីឡូម៉ែត្រពីព្រំដែនកម្ពុជាឡាវក្នុងខេត្តចម្ប៉ាសាក់ប
ដែលបានបញ្ចប់នោះ